កុំសង្ស័យ តើពួកខ្ញុំជាអ្នកក្រៅខ្ញុំគ្រាន់តែចង់បម្រើជូនលោកសៀនតើហើយប្រឆាំងឆាវឆាវការពារស៊ីជើតែប៉ុណ្ណោះ ហ្វុងស៊ីនកងថៃអ្នកទាំងពីរយល់ថាខ្ញុំកំពុងសម្ដែងល្ខោនមែនទេមិនមែនទេខ្ញុំពិតជាចង់ផ្ទេរស៊ីជើដោយស្មោះសរមែនពីព្រោះថាទី1លីពូល្បីគ្រប់ទិសទីកម្លាំងកងទ័ពក៏ខ្លាំងទី2មានលបងជួយជុំជ្រែងកិច្ចការធំប្រកបជាបានសម្រេចទី3ឆាវឆាវមិនខ្លាចលីប៉ៃខ្ញុំទេគឺខ្លាចតែលីពូដូច្នេះហើយមានតែប្រកួតស៊ីជើឲ្យអ្នកទាំងពីរទើបស៊ីជើបានសុខសាន្តតែយ៉ារបស់សៀនតើរបស់និយាយចឹងហាក់ដូចជាចង់ដេញពួកខ្ញុំទៅឲ្យឆាប់បន្តិចមែនទេហេមិនមែនទេមិនមែនចឹងទេហ្វុងសៀនណាពួកយើងឆាប់ចាក់ចេញពីស៊ីជើទៅទៅចុះចូលជាមួយនឹងតំបន់ផ្សេងវិញកុំឲ្យរបស់សៀនតើមានការសង្ស័យមកលើពួកយើងជុកសិនឥឡូវចេះចុះសូមអ្នកទាំងពីរនៅទីនេះសិនពួកយើងនឹងពិភាក្សាគ្នាបន្តទៀតយ៉ាងម៉េចដែរសូមអរគុណរបស់សៀនតើ ហើយចេញតើ ពួកអាចចេញទៅវិញទៅហេយ៉ាហ្វុងសៀនណាហ្វុងសៀនហើយហ្វុងសៀនស្ដាប់ខ្ញុំនិយាយសិនអត់បាញ់មិញនេះនៅពេលដែលផឹកស្រាខ្ជិះខ្ជាពេកហើយលីបៃធ្វើជាប្រគល់ស៊ីចៅឲ្យលោកហេតុអីបានជាលោកទទួលយកត្រាមន្ត្រីពីគេ គេជាអ្នកឲ្យខ្ញុំមិនមែនខ្ញុំត្រាំពីគេណា វីយ៉ាគឺគេសាក់ចិត្តរបស់យើងលីបៃមិនមែនចង់ប្រគល់ឲ្យយើងឲ្យស្មោះទេទោះជាគេមានចិត្តចង់ប្រគល់ឲ្យយើងក៏ដោយតែកូនអ៊ីចាំងហ្វីបងប្អូនរបស់គេយល់ព្រមឲ្យគេប្រគល់ទេ អាយ៉ាបានហើយបានហើយតែចិត្តស្មោះលីវប៉ៃគឺជាអ្វីទៅ ចិត្តស្មោះរបស់លីបៃគឺចង់សាកល្បងចិត្តរបស់លោកគេចង់ឲ្យលោកបម្រើការឲ្យគេប្រឆាំងជាមួយនឹងឆាវឆាវ អញ្ចឹងដូចគ្នាទេខ្ញុំក៏ចង់ប្រឆាំងជាមួយឆាវឆាវដូចគេដែរ គឺពិតជាខុសគ្នាលោកគិតតែមើលកំណត់របស់គេគឺគេធ្វើជាម្ចាស់ប្រើលោកជាមេតបចំណែកកំណត់របស់លោកលោកធ្វើជាម្ចាស់ហើយចង់ប្រើប្រាស់គេរហូតដល់លោកចង់ធ្វើជាមន្ត្រីស៊ីជើជំនួសគេទៀតតាក់ដូចគ្នាទេហ៎ តើខ្ញុំគួរធ្វើយ៉ាងម៉េច មើលទៅលីបៃគេមានចិត្តចង់ប្រើប្រាស់យើងអញ្ចឹងបាទយើងសម្របតាមគេលុតដៃតន់នៅក្តៅលោកអាចរាប់អានគេធ្វើជាបងប្អូនធម៌រក្សាទំនាក់ទំនងឲ្យបានល្អចំពោះរឿងថ្ងៃក្រោយយើងមើលតាមកលៈទេសៈនឹងធ្វើការសម្រេចចិត្ត ចឹងបានខ្ញុំចាំយូរហើយ លោកម្ចាស់រកខ្ញុំមែនទេ ហើយប្រមាថខែបឌីយើងលើកតបបីប្រហារឆ្ងាយតស៊ូប្រយុទ្ធនៅយ៉ាងជើផោស៊ីជើផកយើងចំណាយស្បៀងអស់រាប់សែនអាមេរិកតែដីកន្លះទឹកក៏យើងយកមិនបានប៉ុន្តែលីបៃគេមិនប្រឹងប្រែងអ្វីតតែសោះក៏អាចយកបានស៊ីជើអាចបញ្ជាក់ថាម្នាក់នេះស្មោះត្រង់តែសបកក្រៅចិត្តគេល្បិចច្រើន ខ្ញុំបាននិយាយហើយមើលពីសម្បកខាងក្រៅទៅលីបៃដូចជាមនុស្សដែលមានគុណធម៌និងចិត្តធម៌តែការពិតឆ្លាតធ្វើល្ងងល្បិចធ្វើជាស្មោះ